អ្នកណាអ្នកណាក៏ដឹងដែរថាតុក្កតាជារបស់ដែលក្មេងៗតូចៗចូលចិត្តលេងតែមានមនុស្សធំមួយចំនួនខ្លះនៅតែស្រឡាញ់និងចូលចិត្តលេងតុក្កតាដដែលដោយសារតែវាមានរូបរាងស្រស់ស្អាតឈូតនិងគួរឲ្យស្រឡាញ់ប៉ុន្តែមិនមែនឈ្មោះថាតុក្កតាសុទ្ធតែអាចឲ្យអ្នកលេងប្រេះផ្ដាសនោះឡើយដោយគេបានរកឃើញថាមានតុក្កតាមួយចំនួនអាចបង្កឲ្យមានការភ័យខ្លាចក្នុងសតិអារម្មណ៍និងធ្វើឲ្យម្ចាស់មានសំណាងមិនល្អនិងអ្វីដែលកាន់តែអាក្រក់នោះតុក្កតានោះអាចនឹងមានវិញ្ញាណអរូបីសន្ធិទ្ធឬមានបណ្ដាសាជាដើមបើទោះបីជាវាជាជំនឿដែលគ្មានអ្នកវិទ្យាសាស្ត្រណាម្នាក់អាចធ្វើការបកស្រាយបានយ៉ាងណាក៏ដោយតែថ្ងៃនេះយើងនឹងលើកយករឿងរ៉ាវនិងប្រវត្តិរបស់តុក្កតាល្បីថាគួរឲ្យខ្លាចទាំង10នេះមកជម្រាបជូនប្រិយមិត្តជឿឬមិនជឿសូមពិចារណាដោយខ្លួនឯង10តុក្កតាអែលម៉ូគ្រូហ្វាមួយបានព្យាយាមទិញរកតុក្កតាអែលម៉ូយ៉ាងលំបាកជូនទៅដល់កូនប្រុសអាយុ2ឆ្នាំរបស់ខ្លួនជាកាដូព្រោះវាមិនត្រឹមតែជារបស់ក្មេងៗចូលចិត្តនោះទេតែវាក៏មានមុខងារអាចបន្លឺសំឡេងនិយាយតាមម្ចាស់តុក្កតាបានផងដែរថ្ងៃមួយពេលកូនប្រុសតូចរបស់នាងកំពុងតែលេងជាមួយនឹងតុក្កតានេះស្រាប់តែមានសំឡេងចម្លែកមួយឮចេញពីតុក្កតាថាសម្លាប់ចែមដែលជាឈ្មោះកូនរបស់នាងពេលឮបែបនេះនាងប្រឹងប្រែងរកប្រភពសំឡេងនិងរកមើលក្រៃមានបញ្ហាអ្វីកើតឡើងតែវាមិនមានអ្វីខុសប្រក្រតីឡើយហើយពី3ថ្ងៃទៀតវាបែរជានិយាយអ្វីម្យ៉ាងដែលស្ដាប់មិនសូវយល់ន័យបន្ទាប់ពីនោះមិនប៉ុន្មានថ្ងៃតុក្កតានេះក៏បានចាប់ដើមច្រៀងចម្រៀងវិញម្ដងថាសម្លាប់ចែមដែលធ្វើឲ្យគ្រួសារនេះភិតភ័យនិងព្រួយបារម្ភពីសុវត្ថិភាពមែនទែនក៏យកតុក្កតានេះទៅឲ្យក្រុមហ៊ុនមើលតែនៅតែមិនអាចរកឃើញមូលហេតុនិងប្រភពនៃសំឡេងមួយនេះដូច្នេះគ្រួសារនេះក៏សម្រេចចិត្តយកតុក្កតាអេម៉ូទៅប្ដូរយកប្រាក់ពីហាងតុក្កតានោះវិញ9តុក្កតាអាមេលីាតុក្កតាអាមេលីាគឺជាតុក្កតាដែលមានអាយុកាលចាស់ជាងគេបំផុតដោយបានផលិតតាំងពីឆ្នាំ1800មកម្ល៉េះជាពិសេសវាត្រូវបានគេជឿថាតុក្កតានេះជាកម្មសិទ្ធិរបស់ស្ដេចនៃប្រទេសអ៊ីតាលីទៀតផងដោយសារតែតុក្កតានេះបានឆ្លងកាត់សម័យកាលដ៏យូរអង្វែងគ្រប់គ្នាជឿថាវាអាចនឹងជួបប្រទះនឹងរឿងរ៉ាវជាច្រើនថែមទាំងអាចមានវិញ្ញាណសន្ធិទ្ធផងដែរហើយអ្វីដែលរឹតតែធ្វើឲ្យគ្រប់គ្នាលុះប្រលឹងនិងភ័យរន្ធត់ជាខ្លាំងនោះព្រោះថាមានមនុស្សជាច្រើនធ្លាប់បានលឺតុក្កតានេះអ៊ូហ្វាស្រែកយំរកម្ដាយទាំងដែលប្រអប់ថតសម្លេងរបស់តុក្កតានេះបានខូចបែកបាក់ជាយូរណាស់មកហើយ8តុក្កតាអេណាបែលតុក្កតានេះពិតជាមានភាពល្បីល្បាញណាស់នៅក្នុងខ្សែភាពយន្ត Conjuring និង Annabelle ដែលធ្វើឲ្យគ្រប់គ្នាមានការភ័យខ្លាចយ៉ាងខ្លាំងពេលបានឃើញតុក្កតាមួយនេះម្ដងម្ដងប៉ុន្តែការពិតទៅរូបភាពទាំងនោះគ្រាន់តែជាតុក្កតាដែលបានច្នៃឡើងឲ្យស័ក្តិសមទៅនឹងខ្សែភាពយន្តភ័យរន្ធត់តែប៉ុណ្ណោះតែទោះជាយ៉ាងណាក្ដីអ្នកជំនាញជាច្រើនបានណែនាំមិនឲ្យនៅជិតតុក្កតានេះទេឬក៏សម្លឹងមើលភ្នែករបស់វារយៈពេលយូរនោះឡើយព្រោះវាអាចធ្វើឲ្យគ្រប់គ្នាតក់ស្លុតឬសម្បល់និងមានអារម្មណ៍ភ័យខ្លាចជាខ្លាំងទៀតផង7តុក្កតាខេរ៉ូឡាញខេរ៉ូឡាញគឺជាតុក្កតាដែលផលិតឡើងពីថ្មប៉ូហ្វីឡែនហើយមានលក់នៅក្នុងហាងវត្ថុបុរាណមួយតែគេជឿថាវាគឺជាតុក្កតាខ្មោចលងដ៏សាហាវផងដែរដោយសារតែគេបានឃើញថាមានវិញ្ញាណខ្មោច3រូបបានសណ្ឋិតនៅក្នុងតុក្កតាមួយនេះខ្មោចទាំងនេះតែងតែបន្លឺជាសំឡេងឆ្លុះប្រកែកគ្នាដើម្បីដណ្ដើមធ្វើជាម្ចាស់នៃតុក្កតាមួយនេះរៀងខ្លួនជាពិសេសនោះប្រសិនជាអ្នកសាកល្បងចាប់កាន់តុក្កតានេះដាក់ឲ្យនៅជិតខ្លួនអ្នកនឹងឮសំឡេងពួកវាខ្វឹបនៅក្នុងត្រចៀកអ្នកជាមិនខាន6តុក្កតាដែលត្រូវគេចងបិទមុខ
តុក្កតានេះមិនត្រូវបានគេស្គាល់ឈ្មោះពិតប្រាកដនោះឡើយតែគេបានប្រទះវានៅតាមដងផ្លូវមួយចំនួនក្នុងប្រទេសសិង្ហបុរីដែលជាតុក្កតាស្ថិតនៅក្នុងស្ថានភាពមានក្រណាត់បិទភ្នែកជិតតុក្កតានេះធ្វើឲ្យមនុស្សគ្រប់គ្នាភ័យរន្ធត់ដោយសារតែគេឧស្សាហ៍ឃើញវាបដូរទីតាំងដោយខ្លួនឯងថែមទាំងបន្លឺជាសំឡេងមនុស្សស្រីផងដែរគ្រប់គ្នាជឿថាម្ចាស់តុក្កតានេះបានចងបិទមុខវាដោយសារតែមិនចង់ឲ្យតុក្កតានេះអាចរកផ្លូវទៅផ្ទះបាននិងរកម្ចាស់វាឃើញបន្ថែមពីនេះគេបាននិយាយតៗគ្នាថាប្រសិនជាមានអ្នកណាម្នាក់ប៉ះពាល់តុក្កតាមួយនេះវានឹងដើរតាមរកនិងលងអ្នកនោះរហូតទៀតផង5តុក្កតាភេគីភេគីគឺជាតុក្កតាដែលល្បីល្បាញថាអាចបង្កឲ្យមានបញ្ហាដល់អ្នកដែលនៅជិតមិនថាតែនៅខាងក្រៅឬតាមរយៈបណ្ដាញអ៊ីនធឺណិតអនឡាញនោះទេនៅពេលដែលវីដេអូនិងរូបភាពរបស់វាត្រូវបានផ្សព្វផ្សាយតាមរយៈអនឡាញមានមនុស្ស80នាក់បានរាយការណ៍ថាពួកគេមានអារម្មណ៍ថាឈឺក្បាលវិលមុខហើយថែមទាំងស្រមើស្រមៃរូបភាពប្លែកៗគួរឲ្យខ្លាចផងដែរនៅក្នុងចំណោមនោះមានស្ត្រីម្នាក់ត្រូវបានគេរកឃើញថាស្លាប់ដោយសារតែជំងឺគាំងបេះដូងក្រោយពីបានមើលវីដេអូនិងរូបភាពតុក្កតានេះរួចទៀតផង4តុក្កតាអាមែនដាគ្មានអ្នកណាដឹងទេថាតុក្កតាអាមែនដានេះមានប្រភពពិតប្រាកដមកពីណានោះទេតែគេគ្រាន់តែដឹងថាវាត្រូវបានគេលក់ពីម្ចាស់មួយទៅម្ចាស់មួយមិនក្រោម10ដងនោះទេអស់រយៈពេលជាច្រើនឆ្នាំមកហើយម្ចាស់ខ្លះនិយាយថាគេឃើញទូកញ្ចក់ដែលដាក់តុក្កតានេះមានស្នាមខ្វាចឬឆ្កូតដែលប្រៀបបីដូចជាតុក្កតានេះព្យាយាមចង់ចេញមកក្រៅអញ្ចឹងឯម្ចាស់ផ្សេងទៀតបាននិយាយថាតាំងពីយកតុក្កតានេះចូលក្នុងផ្ទះមកពួកគេជួបតែរឿងមិនល្អនិងមានម្ចាស់ទៀតបាននិយាយថាតុក្កតានេះស្រាប់តែចេះផ្លាស់ទីដោយខ្លួនឯងពីកន្លែងមួយទៅកន្លែងមួយដែលធ្វើឲ្យគ្រប់គ្នាខ្លាចរអាជាខ្លាំង3តុក្កតាមែនឌីមែនឌីគឺជាតុក្កតាធ្វើពីថ្មប៉ហ្វីឡែនដែលត្រូវបានគេដឹងថាផលិតតាំងពីឆ្នាំ1910មកម្ល៉េះដើមហេតុដំបូងគឺតុក្កតានេះតែងតែបន្លឺសំឡេងយំខ្វឹកខ្វួរជារៀងរាល់យប់ដែលជាហេតុធ្វើឲ្យម្ចាស់ផ្ទះភិតភ័យជាខ្លាំងក៏សម្រេចចិត្តយកវាទៅបរិច្ចាគដាក់តាំងនៅក្នុងសារមន្ទីរមួយនៅក្នុងខេត្ត British Columbia ប្រទេសកាណាដារហូតដល់ពេលបច្ចុប្បន្នក្រោយមកសំឡេងចម្លែកនៅក្នុងផ្ទះក៏លែងមានចាប់ពីពេលនោះមកតែរឿងរ៉ាវនៅមិនទាន់ចប់នោះទេនៅក្នុងសារមន្ទីរក៏ចាប់មានរឿងចម្លែកចម្លែកនិងសំឡេងប្លែកប្លែកបន្លឺមកជារៀងរាល់យប់ជាពិសេសគឺនៅពេលដែលយប់ស្ងាត់គ្មានមនុស្សរស់នៅគេតែងតែប្រទះដានជើងអាត់កំបាំងដល់ញាក់សាច់នៅក្នុងវរមន្ទីរនេះជារៀងរាល់ពេលផងដែរ2តុក្កតាមឺវីមឺវីត្រូវបានគេដឹងថាជាតុក្កតាដែលមានវិញ្ញាណក្មេងស្រីអាយុ7ឆ្នាំសន្ធិដ្ឋនៅម្ចាស់មុនរបស់វាតែងតែនិយាយថាពេលខ្លះគេឃើញតុក្កតានេះហ្វឹកស្រាប់តែក្រោកឈរដោយខ្លួនឯងនិងពេលខ្លះស្រាប់តែឃើញវាចេះផ្លាស់ទីពីកន្លែងមួយទៅកន្លែងមួយដោយគ្មានមូលហេតុទៀតផងអ្វីដែលកាន់តែញាក់សាច់នោះទូរទស្សន៍ឬវិទ្យុនឹងបដូរប៉ុស្តិ៍ដោយខ្លួនឯងរាល់ពេលដែលតុក្កតានេះនៅជិតម្ដង1តុក្កតាបណ្ដាសាចូលៀតចូលៀតគឺជាកម្មសិទ្ធិនិងជាសមាជិករបស់គ្រួសារមួយច្រើនចំនួនមកហើយហើយវាក៏ជាតុក្កតាបណ្ដាសាដែលធ្វើឲ្យសមាជិកស្រីស្រីនៅក្នុងគ្រួសារនេះពីមួយជំនាន់ទៅមួយជំនាន់ជួបបញ្ហាម្យ៉ាងដែលមិនអាចកែប្រែបានជាដាច់ខាតដោយសមាជិកស្រីស្រីរបស់គ្រួសារនេះណាម្នាក់ក៏ដោយឲ្យតែបង្កើតបានជាកូនស្រីម្នាក់និងជាកូនប្រុសម្នាក់ក្នុងរវាងរយៈពេល3ថ្ងៃកូនប្រុសនោះគឺត្រូវតែស្លាប់ដែលគេជឿថាតុក្កតានេះគឺជាតុក្កតាដែលតែងតែឆក់ស្រូបយកវិញ្ញាណបន្ថែមពីនេះរឿងដែលគួរឲ្យរន្ធត់នោះសមាជិកគ្រួសារនេះតែងតែឮសំឡេងក្មេងយំចេញពីតុក្កតានេះជារៀងរាល់យប់ផងដែរក្រោយពីបានស្ដាប់រឿងរ៉ាវតុក្កតាទាំង10ខាងលើចុះប្រិយមិត្តវិញយល់យ៉ាងណាដែរជឿឬមិនជឿសូមធ្វើការពិចារណាដោយខ្លួនឯង